សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ DID Finance KH ក្នុងនាមជាអ្នកដែលស្រឡាញ់ការវិនិយោគយើងទាំងអស់គ្នាដឹងថាការចាប់ផ្ដើមមិនពិបាកទេប៉ុន្តែការរក្សាភាពជោគជ័យក្នុងរយៈពេលវែងគឺទាមទារនូវវិន័យនិងចំណេះដឹង មានអ្នកវិនិយោគជាច្រើនបានសួរខ្ញុំថាហេតុអ្វីខ្ញុំខាត ឬតើខ្ញុំត្រូវធ្វើបែបណាដើម្បីឲ្យមានប្រសិទ្ធភាព ចម្លើយខ្លីអ្នកប្រហែលជាកំពុងធ្វើការវិនិយោគមិនត្រូវនឹងចរិតនិងពេលវេលារបស់អ្នកថ្ងៃនេះយើងនឹងដោះគោលប្រធានបទដ៏សំខាន់ក្នុង Trading Guide របស់យើងគឺ ប្រភេទអ្នកវិនិយោគទាំង4ប្រភេទ មុននឹងយើងចូលទៅដល់បច្ចេកទេសសូមកុំភ្លេចថាការវិនិយោគមិនមែនមានន័យថាការចេះមើលក្រាបតែមួយមុខទេវាគឺជាការគ្រប់គ្រងជីវិតតើអ្នកជាបុគ្គលិកតើអ្នកជាមន្ត្រីរាជការដូចខ្ញុំដែលមានកាតព្វកិច្ចការងារពេញម៉ោងដែរឬទេតើអ្នកមានពេលវេលាប្រមាណនាទីក្នុងមួយថ្ងៃដើម្បីនៅមុខកុំព្យូទ័រ ការជ្រើសរើស style វិនិយោគខុសពីតារាងពេលវេលាផ្ទាល់ខ្លួន គឺជាហានិភ័យដ៏ធំបំផុតបើអ្នកមានការងាររវល់ខ្លាំងតើចង់ធ្វើ scalping អ្នកនឹងមានភាពតានតឹងហើយលទ្ធផលគឺការសម្រេចចិត្តខុសយើងត្រូវរៀនសម្រប style ឲ្យស្របតាមរបៀបរស់នៅដើម្បីភាពយូរអង្វែងខ្ញុំនឹងលម្អិត ពីប្រភេទអ្នកវិនិយោគទាំង4 Scalper អ្នកវិនិយោគល្បឿនលឿនអ្នកដែលចូលចិត្តភាពរហ័សពួកគេរកចំណេញពីការប្រែប្រួលតម្លៃក្នុងរយៈពេលខ្លីបំផុត វាដូចជាការរត់ប្រណាំងក្នុងរយៈចម្ងាយខ្លីត្រូវកាប់ចង់អារម្មណ៍ខ្ពស់និងសរសៃប្រសាទរឹងមាំបំផុត បើអ្នកចូលចិត្តភាពរំភើបនិងមានពេលវេលានៅមុខក្រាបជាប់លាប់នោះគឺជាជម្រើសរបស់អ្នក ទី2 Day Trader អ្នកវិនិយោគបញ្ចប់ក្នុងថ្ងៃពួកគេមានគោលការណ៍ច្បាស់លាស់មិនទុក order រំលងយប់ការងារគឺចាប់ផ្ដើមនៅពេលព្រឹកនិងបញ្ចប់នៅពេលល្ងាច style នេះស័ក្តិសមសម្រាប់អ្នកដែលចង់ចំណេញហើយគេងលក់ស្រួលនៅពេលយប់ដោយគ្មានកង្វល់ពីទីផ្សារអន្តរជាតិ ទី3 Swing Trader អ្នកវិនិយោគតាមចរន្តតម្លៃនេះគឺជា style សម្រាប់អ្នកដែលរវល់ខ្លះអ្នកអាចកាន់ order 2 3ថ្ងៃរហូតដល់2 3សប្តាហ៍ចង់រងចាំការវិវត្តរបស់ទីផ្សារតាមនិន្នាការធំធំវាទាមទារការអត់ធ្មត់និងការមើលក្រាបធំធំដូចជា forward daily graph មិនមែនអង្គុយមើលវិនាទីទេ ទី4 position trader អ្នកវិនិយោគរយៈពេលវែងនេះគឺសម្រាប់អ្នកដែលចង់សាងទ្រព្យសម្បត្តិអ្នកអាចកាន់កាប់រាប់ខែឬរាប់ឆ្នាំ ពួកគេមិនខ្វល់ពីភាពរំជើបរំជួលប្រចាំថ្ងៃទេព្រោះពួកគេវិភាគទៅលើតម្លៃមូលដ្ឋាន fundamental នេះគឺជា style ដែលជិតស្និទ្ធបំផុតនឹងការវិនិយោគភាគហ៊ុនដែលយើងធ្លាប់ឃើញក្នុង Channel The Idea Finance ឥឡូវនេះសូមអ្នកទាំងអស់គ្នាឆ្លុះបញ្ចាំងពីខ្លួនឯងទាំងអស់គ្នា ចំណុចទី1តើការងារបច្ចុប្បន្នរបស់អ្នកអនុញ្ញាតឲ្យអ្នកមើលក្រាបញឹកញាប់ដែរឬទេទី2តើអ្នកអាចទ្រាំនឹងការប្រែប្រួលតម្លៃខ្លាំងក្នុងរយៈពេលខ្លីបានដែរឬទេទី3តើគោលដៅហិរញ្ញវត្ថុរបស់អ្នកជាលុយចំណេញប្រចាំថ្ងៃឬការកើនឡើងទ្រព្យសម្បត្តិរយៈពេលវែង ចម្លើយទាំងនេះនឹងប្រាប់អ្នកថាតើអ្នកស័ក្តិសមនឹង scalper day trade swing trade ឬ position trader សរុបមកគ្មាន style ណាល្អជាង style ណាទេ style ដែលល្អបំផុតគឺជា style ដែលអ្នកអាចអនុវត្តបានដោយមានវិន័យនិងមានផាសុកភាពបំផុត ការវិនិយោគគឺជាការរត់ម៉ារ៉ាតុងមិនមែនការរត់ប្រណាំងមួយដង្ហើមទេ សូមអរគុណសម្រាប់ការតាមដាន Yearly Finance K បើអ្នកចូលចិត្តមេតិកាផ្នែក Trading Guide បែបនេះសូមជួយចុច Like Share និង Comment ប្រាប់ខ្ញុំផងថា អ្នកជាអ្នកវិនិយោគប្រភេទណាហើយកុំភ្លេចចុច Subscribe ព្រោះវីដេអូបន្ទាប់យើងនឹងនិយាយអំពី Risk and Reward ដែលជាអាក្រោះកាពីលុយរបស់អ្នកពីទីផ្សារជួបគ្នាវីដេអូក្រោយ។